តខមួយទៀតចាស់ខ20អរគុណច្រើនឥឡូវនេះខ្ញុំអានជូនវេទនាដល់ឯងខូរ៉ាស៊ីនអើយឃើញទេត្រង់រាប់ក្រុងណាវេទនាដល់ឯងនេះពាក្យវេទនាដល់ឯងបេសេដាអើយបេសេដាអើយពីព្រោះឯងព្រោះពីព្រោះឯការរឹតបារមីដែលបានធ្វើនៅកណ្ដាលឯងបើបានធ្វើនៅកណ្ដាលទីក្រុងទីរុសនិងសូស៊ីដូនវិញនោះគេនឹងប្រាបានប្រែចិត្តជាយូរមកហើយទាំងស្លៀកសំពត់ថ្មីហើយប្រលឹងប្រលាំងដោយផេះផងអរគុណព្រះអង្គនេះទ្រង់ប្រៀបធៀបនឹងរិទ្ធបារមីរបស់ទ្រង់បើធ្វើនៅក្នុងនៅក្រុងមួយដែលមានឈ្មោះថាទីរុសនិងស៊ីដូននោះគេនឹងប្រែចិត្តឃើញទេគេប្រែចិត្តមិនត្រឹមតែប្រែចិត្តទេគេស្លៀកសំពត់ថ្មីទៀតសំពត់ថ្មីនឹងប្រលាំងផេះទៀតគេព្រោះគេដាក់ខ្លួនគេជាមនុស្សមានបាបមនុស្សពោពេញទៅដោយអំពើបាបដូច្នេះគេអត់អាចធ្វើអីបាននេះហើយជាពពកដល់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 ទីក្រុងគេចុះបើអាទីក្រុងដែលរឹងតចេះដែលខ្ញុំបានបរៀនលើកមុនតើមានន័យថាម៉េចអញ្ចឹងបានថាសូម្បីតែព្រះយេស៊ូវទ្រង់ឲ្យប្រជាជនចែកចាយព្រះបន្ទូលដល់ប្រជាជនរាប់ម៉ឺននាក់រាប់សែននាក់បានឲ្យមនុស្សប្រុសចំនួន5000នាក់តាត្រី2ហើយនឹងនំប៉័ង5ទេប៉ុន្តែសួរថា5000នាក់របស់មនុស្សប្រុសដែលបានទទួលចំណីអាហារពីព្រះផ្ទាល់នេះហើយកុំគិតព្រះអត់គិតឲ្យគិតមនុស្សស្រីទេហើយនឹងក្មេងក្មេងទេគឺគិតតែមនុស្សប្រុសអញ្ចឹងបានស្ដីថាមនុស្សប្រុសតំណាងព្រះតំណាងកិច្ចការព្រះអញ្ចឹងបានតែព្រះស្រឡាញ់មនុស្សប្រុសពីព្រោះឲ្យដំបូងមានច្រើនដល់មនុស្សប្រុសឲ្យមានអំណាចលើស្ត្រីឲ្យមានអំណាចលើអ្វីៗទាំងអស់ប៉ុន្តែកុំឲ្យដើរតាមផ្លូវខុសដើរតាមផ្លូវខុសព្រះដកខ្លាំងមែនតើអរគុណព្រះអង្គអញ្ចឹងបានសេចក្តីថាបើសិនណាជារិទ្ធបារមីព្រះនៅធ្វើអាកង់ពីរនោះបែរមកធ្វើនៅក្រុងដែលត្រង់មានបន្ទូលមិញហ្នឹងគឺថាគេអាចប្រែចិត្តមិនត្រឹមតែប្រែចិត្តទេគេសៀកសពុតថ្មីគេប្រលាំងផេះទៀតដូច្នេះការអស្ចារ្យរឿងនឹងមួយតើយើងគួរយល់នឹងព្រះបន្ទូលព្រះដែលបានស្រឡាញ់យើងយ៉ាងណាអត់ព្រះស្រឡាញ់យើងណាស់ណាទ្រង់អាណិតអាសូរអ្នកដែលទ្រង់បំផ្លាញបំផ្លាញនៅចំនួនទឹកចំនួនបំផ្លាញនៅចំនួនដែលក្រុងសដុំកូម៉ារ៉ាដោយភ្លើងស្ពាន់ធွာមកនេះធ្លាក់ភ្លើងមកទាំងដុំទាំងដុំនេះតើយើងឈឺយ៉ាងណាគាត់យកលៀកភ្លើងតិចយើងឈឺចុះទៅងំដល់ធ្លាក់មកទាំងដុំទាំងដុំតើស្រែកឲ្យនរណាជួយអញ្ចឹងបានន័យថានៅក្នុងកាពីដែលព្រះចង់មានបន្ទូលថានៅក្នុងកាពីអេសាយឥឡូវនេះចង់កន្លែងនេះខ្ញុំលើកកាពីអេសាយម្ដងលើកខ្ញុំបិទកន្លែងនេះសិនខ្ញុំប្រើកាពីអេសាយម្ដងត្រង់កន្លែងថាបើសិនណាជាដូចក្រុងសដុំកូម៉ារ៉ាអញ្ចឹងតើរត់ទៅណាទៅតើយើងមានពឹងអីបើសិនណាជាព្រះទ្រង់ទ្រង់ទម្លាក់សេចក្តីខ្ញាល់ដល់ម្លឹងហ្នឹងអញ្ចឹងនៅកាពីអេសាយចំពោះ10ខ3ខ្ញុំអានជូននៅមានកាពីច្រើនណាស់ដែលខ្ញុំចង់បរៀនបងប្អូនយើងថាកុំចង់បានអ្វីទៀតអ្វីដែលព្រះប្រទានពរយើងបានស្កប់ទៅស្កប់នៅអ្វីដែលយើងមានកុំចង់បានមកកាលណាមានភ្លើងឆេះកាលណាមានបញ្ហាអីគឺយើងអត់យកបានទេយកបានតែជីវិតយើងទេOK អរគុណច្រើនអញ្ចឹងខ្ញុំអានជូននៅកាពីអេសាយចំពោះ10ខខ3ព្រះមានទូលតើឯងរាល់គ្នានឹងធ្វើដូចម្ដេចក្នុងថ្ងៃពិនិត្យពិច័យខ្លាំងណាស់ណាព្រះមានទូលថាតើឯងរាល់គ្នានឹងធ្វើដូចម្ដេចនៅថ្ងៃពិនិត្យពិច័យហើយក្នុងការបំផ្លាញដែលមកពីទីឆ្ងាយតើឯងរាល់គ្នានឹងរត់ទៅពឹងដល់អ្នកណាតើនឹងផ្ញើកិត្តិយសកេរ្តិ៍ឈ្មោះឯងទុកនៅឯណាស្អីដូច្នេះព្រះត្រូវមានបន្ទូលថាតើឯងចង់បានពាក្យដែលព្រះមានបន្ទូលថាតើឯងរាល់គ្នាធ្វើដោយមេដិតក្នុងថ្ងៃពិនិត្យពិច័យពាក្យថាពិនិត្យពិច័យក្នុងថ្ងៃពិនិត្យថ្ងៃនេះគឺថ្ងៃដែលព្រះ judgment day គឺថ្ងៃជំនុំជម្រះឃើញទេថ្ងៃជំនុំជម្រះតើយើងយកអីបានណាតើយើងព្រះមានបន្ទូលថាក្នុងថ្ងៃពិនិត្យថ្ងៃហើយក្នុងការដែលបំផ្លាញដែលនឹងមកពីទីឆ្ងាយតើឯងរាល់គ្នានឹងទៅពឹងដល់អ្នកណាឃើញទេរត់រត់យកតែព្រះចោលដូចថ្ងៃមុននឹងភ្លើងចឹងរត់យកព្រះយកអត់មានហៅនរណាគេគាត់ហៅថាគេគាត់ហៅឈ្មោះខ្ញុំហៅខ្ញុំចេះថាចាទៅចោះខ្ញុំប្រាប់គេថាទៅចោះខ្ញុំទៅតាមក្រោយឃើញទេខ្ញុំអត់ស្លន់ពីព្រោះខ្ញុំមានព្រះខ្ញុំអត់ស្លន់ទេខ្ញុំយកអ្វីដែលព្រះឲ្យខ្ញុំយកគឺខ្ញុំយកព្រះគម្ពីរសិក្សានិងប្រដាប់ឆតហើយដាក់ក្នុង backpack ហើយខ្ញុំពាក់មកខ្ញុំពាក់ក្នុងស្មាមកហើយខ្ញុំពាក់ខ្ញុំពាក់អាវជំនាទៅសុំឲ្យជើងខ្ញុំពាក់ស្បែកជើងនៅលើហ្នឹងព្រោះខ្ញុំអត់មានស្រោមដែរចុះទៅតិចញ័រចេះយើងនឹងព្រះចង់បរៀនយើងថានឹងគ្រាន់តែប៉ុណ្្នឹងផងចុះមែនតើយ៉ាងណាទៅអញ្ចឹងព្រះមានបន្ទូលថាតើឯងរាល់គ្នានឹងនឹងរត់ទៅពឹងដល់អ្នកណាតើនឹងផ្ញើស័កយោះរបស់ឯងទុកនៅឯណាទុកនៅឯណាបើយើងព្រះយើងមកហើយនេះផែនដីហើយហើយនេះអញ្ចឹងព្រះអង្គហើយសូមព្រះប្រទានពរដល់បងប្អូនយើងទាំងអស់អ្នកណាដែលជារិះសម្រាប់របស់ទ្រង់សូមទ្រង់ចាក់ចុចចិត្តគេឲ្យគេប្រែចិត្ត OK គេប្រែចិត្តកុំឲ្យលងលក់នឹងបនស័កកិត្តិយសនឹងគេឈ្មោះលុយកាក់អីព្រោះជាបោះកៅខ្លួនធ្វើម៉េចឲ្យបានយើងរស់នៅជាមួយតទៅមួយព្រះឥឡូវអរគុណព្រះអង្គសូមព្រះទានពរចិត្តតែខកពីតមកទៀតអរគុណព្រះអង្គ។